ប្រធានគណៈបក្សសង្គ្រោះជាតិដែលតុលាការរំលាយគឺលោកកឹមសុខាអំឡុងពេលឡើងការពារបណ្ដឹងជំទាស់នៅជុំទី2ឆ្នោតសាលាធរពន្លឿនការកាត់ក្តីដោយសំអាងថាការតាំងសំណួររបស់ចៅក្រមនៅតុលាការជាន់ខ្ពស់មួយនេះហាក់បានសួរច្រំដែលដោយសាលាដំបងរាជធានីភ្នំពេញដែរដែលពេលខ្លះលោកសុំមិនឆ្លើយដោយថាបានឆ្លើយរួចហើយ ក្រោយបិទបញ្ចប់សាវនាការនៅថ្ងៃទី8កុម្ភៈនេះមន្ត្រីការពិសិទ្ធិមនុស្សអាត់ហុកលោកយីសុកសានដែលចូលស្ដាប់សាវនាការផ្ទាល់បានប្រាប់ក្រុមអ្នកសារព័ត៌មានថាការសួរដេញដោននៅជុំទី2នេះចៅក្រមបានផ្ដោតសួរលោកកឹមសុខាពាក់ព័ន្ធនឹងពាក្យស្លោកដែលលើកឡើងថាត្រូវគាស់ថ្មខ្លាចខ្លៅនិងឃ្លានលោកបន្តថា សំណួររបស់ចៅក្រមពេលខ្លះលោកកឹមសុខាសុំមិនឆ្លើយដោយអះអាងថាសំណួរទាំងនោះលោកបានឆ្លើយទៅនឹងសាលាដំបងរាជធានីភ្នំពេញរួចហើយយ៉ាងណាលោកជីសុកសានបានបញ្ជាក់ថាលោកកឹមសុខាស្នើសុំឲ្យសាលាឧទ្ធរពន្លឿនការកាត់ក្តីក្នុងសំណុំរឿងដែលលោកបានប្តឹងជំទាស់នេះ VOD มันอาจสมการบัญชีพีเมทีวีกาปีลูกกำศขาบานเตกระตรมมองสายนี้นายุจัดการตูเตอร์ในองค์การการพิสิทธิมนุษย์ลีกโดลูกอมสำอาดบานไอดังได้ถ่าในขนงสายวนาการนี้ลูกกำศขาหนึ่งโกนกระไดกบานพิจิยมสนาสมประเทศกรมประชาชนจุมเรียในสลาวโทสมรัชออยคลุนบานรุ่ยพอดปิกาคลอมมือดอยตลาการจันเตียบใต้ถ่าสำนาดีเตอร์บานปฏิเสธ ត្រឹកមិនខ្ញុំមានការស្នើសុំម្ដងទៀតដែរពីអាដាមកឹមសុខាដូចជាមានពីទាក់ទងជាមួយនឹងរឿងសម្បទានបឋមរបស់ត្រឡាតំបូងបណ្ដៃថាក្នុងសាលក្រមអំណាចនៃសាលក្រមត្រឡាតំបូងអញ្ចឹងខាងប្រធានក្រុមប្រឹក្សាជំនុំរះលោកថាអានឹងវានៅក្នុងសាលក្រមអញ្ចឹងគឺមិនអាចសម្រេច មុនតាលិកាបានទេអានឹងគឺຕົកឲ្យខាងត្រឡាតោសម្រាប់នៅក្នុងតាលិកាបាទបើតាមអ្នកការពិសិទ្ធិមនុស្សរូបនេះការសួរដេញដោលលើអង្គសិក្ដីនៅថ្ងៃទី8កុម្ភៈនេះតុលាការបានព្យាយាមផ្ដោតទៅលើអង្គហែកក្នុងពេលដែលលោកកឹមសុខានៅជាអ្នកតំណាងរាសនៅក្នុងគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនាចន្លោះពីឆ្នាំ1968ដល់ឆ្នាំ1969អង្គហែកមួយទៀតនៅចន្លោះឆ្នាំ 1969ដល់ឆ្នាំ2000នៅពេលដែលលោកកឹមសុខាធ្វើជាអ្នកតំណាងរាសគណៈបរិជានិយមហ៊ុនស៊ិនប៉ិចនិងចុងក្រោយពេលដែលលោកកឹមសុខាបង្កើតមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាកាលពីថ្ងៃទី3ខែមិនិនាសាលាដំបងរាជធានីភ្នំពេញ បានចេញសាលក្រមផ្ដន្ទាទោសលោកកឹមសុខាចំនួន27ឆ្នាំចោទពីបទក្បត់ជាតិ និងបាត់ផ្លូវមិនអោយលោកកឹមសុខាធ្វើនយោបាយយ៉ាងណាសំណុំរឿងចោទប្រកាន់ដល់ជំរងចម្រាស់នេះគណៈបកក្រៅរដ្ឋាភិបាលនិងអង្គការឃ្លាំមើលសិទ្ធិមនុស្សទាមទារឲ្យសាលាឧទ្ធរណ៍ផ្ដល់យុត្តិធម៌ដល់លោកកឹមសុខាដោយពួកគេចាត់ទុកសាលក្រមសាលាដំបងរាជធានីភ្នំពេញថាបានរំលោភសិទ្ធិលោកកឹមសុខាយ៉ាងធ្ងន់ធ្ងរនិងបរិវត្តខ្មែរជាង3លាននាក់ឬក៏ជិតពាក់កណ្ដាលប្រទេសដែលបានបោះឆ្នោតគ្រប់គ្រងគណៈបកស
ផលនយោបាយសុតសាតហើយថាការផ្ដល់យុតិធម៌ឲ្យលោកកឹមសុខាជាការស្ដារស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយឡែកអង្គការលើកលែងតួនអន្តរជាតិបានលើកឡើងថាការឃុំឃ្លួនលោកកឹមសុខាក្នុងផ្ទះរយៈពេល 25 ឆ្នាំបង្ហាញថារដ្ឋាភិបាលកម្ពុជាមិនបានគោរពសិទ្ធិមនុស្សនិងដើរបញ្ច្រាសពីប្រព័ន្ធនីតិរដ្ឋ អង្គការនេះទីមទីឲ្យតឡាការទម្លាក់បទចោតឬអតីតមេដឹកនាំគណៈបកប្រឆាំងរូបនេះនិងបញ្ឈប់យាយីឬសកម្មជនគណៈបកប្រឆាំងថែមទៀតបន្ថែមពីនេះក្រុមអ្នកតស៊ូមតិមានមូលដ្ឋាននៅសហរដ្ឋអាមេរិកចង់ឃើញសាលាធរីទីនីភ្នំពេញឈរលើគោលការណ៍ឯករាជ្យនិងវិជាជីវៈក្នុងដំណើរការសាវនាការជំនុំជម្រះសំណុំរឿងលោកកឹមសុខានេះ
ប្រធានក្រុមអ្នកតស៊ូមតិកម្ពុជាលោកហុងលីមបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍នោះថាសាវនាការជំនុំជម្រះសំណុំរឿងលោកកឹមសុខាដោយសាលាឧទ្ធរគឺជាភស្តុតាងមួយទៀតបញ្ជាក់អំពីស្តង់ដារយុត្តិធម៌និងនីតិរដ្ឋនៅកម្ពុជានិងឆន្ទៈនយោបាយនៃរបបគ្រប់គ្រងអំណាចបច្ចុប្បន្នលោកថាយោងតាមរដ្ឋធម្មនុញ្ញប្រជាពលរដ្ឋខ្មែរត្រូវតែមានសិទ្ធិទទួលបានប្រព័ន្ធយុត្តិធម៌ឯករាជ្យនិងគួរតែរស់នៅក្នុងសង្គមមួយប្រកបទៅដោយយុត្តិធម៌មាត្រា128រដ្ឋធម្មនុញ្ញកម្ពុជាចែងថាអំណាចតុលាការជាអំណាចឯករាជ្យនិងតម្រូវឲ្យតុលាការធានារក្សាអនាគតការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដោយឡែកមាត្រា77ចែងថាតំណាងរាស្ត្រនៅក្នុងរដ្ឋសភាជាតំណាងប្រជាជាតិខ្មែរទាំងមូលពុំមែនគ្រាន់តែជាតំណាងប្រជាពលរដ្ឋនៅក្នុងមណ្ឌលរបស់ខ្លួននោះទេយ៉ាងនេះក្តីក្រុមអ្នកការពារសិទ្ធិមនុស្សនិងសហគមន៍អន្តរជាតិចាត់ទុកការចាប់ខ្លួនលោកកឹមសុខានេះថាជាការភ័យខ្លាចរបស់លោកហ៊ុនសែននៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018ដែលធ្វើឲ្យគណៈបកកាន់អំណាចមួយនេះបានរំលាយគណៈបកសង្គ្រោះជាតិនៅចុងឆ្នាំ2017ដែលគណៈបកនោះបានហក់ឡើងប្រជាប្រិយភាពជិតទាន់នឹងគណៈបកប្រជាជនកម្ពុជាផ្ទុយទៅវិញការចោទប្រកាន់ប្រឆាំងនឹងលោកកឹមសុខាថាក្បត់ជាតិនេះត្រូវរងការរិះគន់ថាវាជាផ្នែកមួយធ្វើឡើងដើម្បីបិទបាំងពីការកំទេចដៃគូប្រកួតនៅក្នុងសីវានយោបាយរបស់លោកហ៊ុនសែនតែប៉ុណ្ណោះខ្ញុំសុខន VOD